មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានច្រានចោលរបាយការណ៍របស់អង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចដែលបានចាត់ចំណាត់ថ្នាក់កម្ពុជាជាប្រទេសដឹកនាំតាមបែបផ្ដាច់ការនោះថាមិនបានឆ្លុះបញ្ចាំងពីការពិតការច្រានចោលនេះធ្វើឡើងបន្ទាប់ពីអង្គភាពស៊ើបអង្កេតហៅកាត់ថា EIU បានចាត់ចំណាត់ថ្នាក់កម្ពុជានៅលេខរៀងទី121ក្នុងចំណោម167ប្រទេសនៅលើពិភពលោកអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចបញ្ជាក់ថាកម្ពុជាទទួលបាន3កណ្ដាក់សញ្ញា18បន្ទុកក្នុងនោះសម្រាប់បន្ទុក0ជាបន្ទុកទាបបំផុតនៃការអនុវត្តប្រជាធិបតេយ្យខណៈបន្ទុក10ជាបន្ទុកដែលអនុវត្តប្រជាធិបតេយ្យបានល្អក្នុងសន្ទស្សន៍ប្រជាធិបតេយ្យឆ្នាំ2022ដែលចេញផ្សាយដោយអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចឲ្យដឹងថាឆ្នាំ2022កន្លងទៅកម្ពុជាទទួលបានបន្ទុកល្អជាងឆ្នាំ2021សម្រាប់ការអនុវត្តប្រជាធិបតេយ្យប៉ុន្តែកម្ពុជានៅតែជាប់ឈ្មោះជាប្រទេសដឹកនាំតាមបែបដឹកការដដែលបើប្រៀបធៀបជាមួយនឹងប្រទេសក្នុងតំបន់អាស៊ានចំណាត់ថ្នាក់នេះធ្វើឲ្យកម្ពុជាប្រសើរជាងប្រទេសឡាវវៀតណាមដែលជាប្រទេសកាន់របបកុម្មុយនីសនិងប្រទេសមីយ៉ាន់ម៉ាដែលដឹកនាំដោយក្រមយោធាផ្ដាច់ការប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់បានច្រានចោលចំពោះការចាត់ចំណាត់ថ្នាក់កម្ពុជាជាប្រទេសដឹកនាំតាមបែបផ្ដាច់ការរបស់អង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចថាមិនបានឆ្លុះបញ្ចាំងពីការពិតនិងមិនបានដឹងពីកម្ពុជាច្បាស់លាស់ដូច្នេះអ្នកដែលនៅក្រៅស្រុករបស់កម្ពុជានឹងគាត់អត់ស្គាល់ខ្មែរច្បាស់ទេគាត់ស្គាល់តែការកាប់រង្គាលរបស់ខ្មែរក៏ហោប៉ុន្តែធ្វើម៉េចដើម្បីឲ្យស្រុកនេះទទួលបាននៅការរស់រានមានជីវិតសាជាថ្មីគឺសន្តិភាពដែលយើងកំពុងតែពង្រឹងចាប់ផ្ដើមពីវប្បធម៌សន្តិភាពហើយកម្ពុជាបានធ្វើវប្បធម៌សន្តិភាពកំតែបរាជ័យដោយសារអ្នកនយោបាយមួយក្រុមនោះគឺដើរចោលវប្បធម៌សន្តិភាពដូច្នេះបោះបង់ចោលវប្បធម៌សន្តិភាពបានស្គាល់ថាបោះបង់ចោលភារកិច្ចនិងកិច្ចកសាងនិងពង្រឹងរបបប្រជាធិបតេយ្យនៅកម្ពុជាហើយអានេះគឺចំណុចមួយទេអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលោកសេចក្ដីជាតិយល់ថាបើអង្គការអន្តរជាតិមួយនោះហ៊ានធ្វើការវិយតម្លៃដោយមិនបានសិក្សាស្រាវជ្រាវគ្មានទិន្នន័យច្បាស់លាស់និងមិនបានឆ្លុះបញ្ចាំងពីការពិតមែនលោកថាបណ្ដាប្រទេសក្នុងពិភពលោកនឹងបាត់បង់ជំនឿលើអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចនោះតែយ៉ាងណាលោកថារដ្ឋាភិបាលគួរតែពិចារណាសិនមុននឹងធ្វើការបដិសេធឬច្រានចោលចំពោះរបាយការណ៍របស់អង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចនោះបើសិនជាអ្នកសិក្សាស្រាវជ្រាវឬក៏អ្នកជំនាញគាត់មិនមានទិន្នន័យពិតប្រាកដមិនមានទិន្នន័យច្បាស់លាស់ទេគាត់នឹងមិនធ្វើការវាយតម្លៃទេហើយបើសិនជាគាត់ហ៊ានវាយតម្លៃទាំងកំរោលឬក៏ដោយភាពលំអៀងណាមួយអញ្ចឹងមានន័យថាគាត់នឹងត្រូវបានពិភពលោកវាយតម្លៃទៅលើស្ថាប័ននោះអញ្ចឹងហើយវាគឺជាសិទ្ធិរបស់កម្ពុជានៅក្នុងការបដិសេធនៅចម្លើយដែលអង្គការអន្តរជាតិមួយបានលើកឡើងអំពីកម្រិតនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យគឺជាសិទ្ធិរបស់កម្ពុជាក៏ប៉ុន្តែសម្រាប់ពិភពលោកគឺគេទទួលយកនៅលទ្ធផលនេះហើយសម្រាប់កម្ពុជាក៏គួរតែពិចារណាដែរតើយើងគួរតែធ្វើការផ្លាស់ប្ដូរឬក៏កែប្រែឥរិយាបថនៅក្នុងការអនុវត្តច្បាប់ដើម្បីឲ្យស្របតាមរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលផ្ដោតសំខាន់ទៅលើការអនុវត្តបែបប្រជាធិបតេយ្យតែយើងគួរតែផ្លាស់ប្ដូរចំណុចអវិជ្ជមានទាំងអស់នោះយ៉ាងណាដើម្បីឲ្យខ្លួនយើងនឹងក្លាយទៅជាប្រទេសដែលមាននីតិរដ្ឋហើយស្របទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីដូចប្រទេសដែលទទួលបានលទ្ធផលល្អប្រសើរទាំងបាត់ឆ្នាំ2021កន្លងទៅអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចហៅកាត់ថា EIU ដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានដាក់បន្ទុកកម្ពុជានៅលេខរៀង134ក្នុងចំណោមប្រទេស167ប្រទេសនៅលើពិភពលោកសម្រាប់សន្ទស្សន៍ប្រជាធិបតេយ្យដែលមានន័យថាកម្ពុជាជាប់ឈ្មោះជាប្រទេសដែលមានការគ្រប់គ្រងតាមបែបផ្ដាច់ការនៅក្នុងតំបន់ការអនុវត្តប្រជាធិបតេយ្យនៅកម្ពុជាប្រសើរជាងប្រទេសមីយ៉ាន់ម៉ាឬភូមាប្រទេសកុម្មុយនីសវៀតណាមនិងឡាវតែប៉ុណ្ណោះការផ្ដល់ចំណាត់ថ្នាក់នេះធ្វើឡើងដោយផ្អែកទៅលើសូចនាករសំខាន់ៗចំនួន5ក្នុងនោះដំណើរការបោះឆ្នោតនិងពហុបកដំណើរការរដ្ឋាភិបាលការចូលរួមក្នុងវិស័យនយោបាយវប្បធម៌នយោបាយនិងការគោរពសេរីភាពមូលដ្ឋានរបស់ប្រជាពលរដ្ឋជាដើម